កាន់តែងាយស្រួលជាមួយសេវាកម្មធានាពី Oppo Service Center ដោយពេលនេះលោកអ្នកអាចឆែកមើលតម្លៃគ្រឿងបន្លាស់ទូរស័ព្ទដៃ Oppo តាមរយៈប្រព័ន្ធអ៊ីនធឺណិតដោយគ្រាន់តែចូលទៅកាន់ oppo.kh.cashhelp.com ជាការស្រេចបន្ថែមលើនេះលោកអ្នកក៏អាចមើលពីស្ថានភាពនៃការធានាទាញយក software កម្មវិធីចំនួនចុងក្រោយនិងមើលពីស្ថានភាពនៃការជួសជុលទូរស័ព្ទរបស់អ្នកតាមរយៈលេខសម្គាល់ IMEI ហើយសម្រាប់ការជាវទូរស័ព្ទថ្មីរបស់ក្រុមហ៊ុន Oppo លោកអ្នកនឹងទទួលបានអត្ថប្រយោជន៍ពី Oppo Care ដូចតទៅទី1គឺ free ជូនចំពោះការបុកប្រូក្រាមកម្មវិធីនិងដោះលេខកូដនៅពេលដែលទូរស័ព្ទអ្នកដំណើរការរអាក់រអួលឬភ្លេចលេខកូដសម្ងាត់ដោះសោទី2គឺសេវាកម្មជួសជុលនៅពេលដែលអ្នកធ្វើឲ្យទូរស័ព្ទខូចខាតដោយប្រការណាមួយដោយលោកអ្នកគ្រាន់តែចំណាយទៅលើតម្លៃនៃគ្រឿងបន្លាស់ប៉ុណ្ណោះចំណែកឯសេវាកម្មជួសជុលគឺមិនត្រូវបានគិតថ្លៃឡើយកាន់តែពិសេសជាមួយសេវាកម្មដឹកជញ្ជូនមកកាន់មជ្ឈមណ្ឌលសេវាកម្ម Oppo លោកអ្នកអាចតាក់ទងជាមួយហាងទូរស័ព្ទដែលនៅជិតអ្នកបំផុតឬផ្ញើមកកាន់អាស័យដ្ឋាន Oppo Service Center ដោយផ្ទាល់ហើយខាងក្រុមហ៊ុននឹងទូទាត់ការចំណាយជូនលោកអ្នកហើយខាងក្រោមនេះគឺជាអាស័យដ្ឋានទីតាំងមជ្ឈមណ្ឌលសេវាកម្ម Oppo នៅទូទាំងប្រទេសសម្រាប់ព័ត៌មានលម្អិតសូមតាក់ទងមកកាន់ hotline 1800 20 60 77 76 ឬតាមរយៈ QR code និងគេហទំព័រអេឡិចត្រូនិកខាងក្រោម